ការសហការពីវិស័យឯកជនដើម្បីធ្វើយ៉ាងណាឲ្យកំណើនសេដ្ឋកិច្ចនៅក្នុងប្រទេសមានការងើបឡើងវិញបន្ទាប់ពីចប់វិបត្តិ COVID-19 យើងមិនថាចប់ទាំងស្រុងទេស្ថានភាពធូរស្បើយប៉ុន្តែធ្វើឲ្យក្រមវិស័យឬក៏ក្រមហ៊ុនឯកជនមួយចំនួនគាត់សម្លឹងមើលឃើញឱកាសដូច្នេះយើងក៏មើលឃើញថាការផ្ដល់នៅការសហការគឺថាខាងAMK គាត់សហការជាមួយនឹង New Yen Pay ដែលបានដាក់ឲ្យដំណើរការនៅសេវាទូទាត់តាមកាតអិនពុននិមិត្តទៅលើកម្មវិធី AMK Mobile នៅក្នុងនោះយើងឃើញហើយថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK គឺជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយដែលមានការសហការជាមួយនឹង New Yen Pay ដែលជាក្រុមហ៊ុនអន្តរជាតិដែលមាននៅតាមបណ្ដាប្រទេសរហូតដល់ទៅ180ប្រទេសនៅលើពិភពលោកហើយក៏ជាចំណែកមួយក្នុងការចូលមកនៅក្នុងទីផ្សារកម្ពុជាដើម្បីជាចំណែកក្នុងការសម្រួលទៅដល់ការប្រើប្រាស់នៅរាល់ការទូទាត់ទាំងឡាយតាមរយៈការប្រើប្រាស់នៅកាតអិនពុននិមិត្ត New Yen Pay នេះហើយហើយនៅក្នុងនោះក៏យើងឃើញថាការប្រើនៅកាតអិនពុននិមិត្ត New Yen Pay របស់ AMK គឺជាដំណោះស្រាយមួយក្នុងការទូទាត់រាល់ចំណាយផ្សេងៗនិងមានការលើកទឹកចិត្តទៅដល់បងប្អូនមិនចាំបាច់ប្រើនៅសាច់ប្រាក់សុទ្ធទេគឺយើងប្រើតែកាតអិនពុននិមិត្ត New Yen Pay នេះហើយយើងទូទាត់ទៅតាមមីក្រូហិរញ្ញវត្ថុរបស់ AMK ចា៎អញ្ចឹងនេះគឺជាការរីកចម្រើនមួយដែរវិស័យឯកជនគឺនៅតែជាចំណែកមួយដ៏សំខាន់ក្នុងការជួយជ្រោមជ្រែងឲ្យកំណើនសេដ្ឋកិច្ចកម្ពុជាងើបឡើងវិញបន្ទាប់ពីថយចុះនៃការឆ្លងរីករាលដាលនៃជំងឺ COVID-19